សួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ vlog Ali Bella Go to School។ អញ្ចឹងសម្រាប់ព្រឹកនេះប្លែកអារម្មណ៍ម្ដងដោយសារតែមមីធ្វើសឡទឹកឲ្យអូនទៅរៀនរាល់ថ្ងៃក្រៀមក្រាស់ក្រៀមក្រោះរហូតប៉ុន្តែជាក់ស្ដែងអីបើសិនជាប្រៀបធៀបថាសឡទឹកហើយនឹងក្រៀមក្រោះកូនកូនខ្ញុំគាត់ញ៉ាំអាណាអស់ច្រើនជាងគាត់ចូលចិត្តណាដឹងតែសឡទឹកចាញ់ហើយអញ្ចឹងព្រឹកនេះមមីស្ងោរជ្រក់ទ្រូងមាន់ស្រាប៉ុន្តែលីការ៉ុតបន្តិចដើម្បីឲ្យមានជាតិបន្លែចូលខ្លះអញ្ចឹងសម្រាប់វិធីធ្វើងាយងាយទេបងប្អូនណងាយយល់ទេមានអីបាក់ទេស្ងោរជ្រក់ហ្នឹងបន្ទាប់ពីឆ្អិនរួចរាល់ម៉ាមីក៏ដួសស្លចូលកំប៉ុងស៊ុបហើយទៅរៀបបាយវិញម្ដងបាយថ្ងៃនេះម៉ាមីដាក់មួយសាច់ផាត់ដើម្បីឲ្យបានពីរមុខយ៉ាងហោចណាស់បើស្លគាត់ញ៉ាំក៏បានសាច់ផាត់យោងដែរអញ្ចឹងយើងមានពុំហើយដាក់សាច់ផាត់ហើយយើងដាក់បាយពីលើញាត់ញាត់ហើយបដោយណែមើលមិនដឹងទេតិចថាដូណាត់អីចាស់ហើយក៏មានបាយសមួយដែរសគូគាត់ញ៉ាំមួយស្លបានអញ្ចឹងណាអញ្ចឹងបន្ទាប់ទៀតម៉ាមីមកធ្វើ breakfast ឲ្យអូនគឺនំប៉័ងគៀបតាមពិតទៅបើសិនជាយើងយកនំប៉័ងទៅកម្ដៅក្នុងម៉ាស៊ីននំប៉័ងក៏បានដែរប៉ុន្តែម៉ាមីខ្ជិលដាក់ចូលនៅក្នុងម៉ាស៊ីនសាំងវិចបដោយហើយដាក់គ្រីមចូលបន្តិចគ្រីមទៅដោះគោហើយបានដាក់ចូលម៉ាស៊ីនហ្មងដោយសារតែចង់ឲ្យវារៀងក្តៅក្តៅស្រួយស្រួយហ៎តែនៅក្នុងនំប៉័ងមួយហ្នឹងខ្ញុំឲ្យញ៉ាំពីរនាក់អត់ចង់ឲ្យគាត់ញ៉ាំច្រើនទេព្រោះអីញ៉ាំតែមួយផ្លែតដល់ម៉ោងបាយហើយតែគាត់ញ៉ាំនំប៉័ងឆ្អែតខ្លាចបាយសល់អញ្ចឹងបន្ទាប់ពីនំប៉័ងគឺយើងមាន raspberry ហើយនិង blueberry ផ្លែឈើពីរហ្នឹងល្អណាស់បងប្អូនហើយចុងក្រោយនេះប៊ីសផ្លិច ស្ងោរជ្រក់អត់ដាក់ក្រូចឆ្មាឲ្យចឹងរួចហើយម្ហូបរបស់យើងព្រឹកនេះមិនដែរបងប្អូនឥឡូវទៅដាស់អ្នកលើសិននឹងមិនមកស្ងាត់ឈឹង Good morning. Good morning. Good morning តិចឲ្យកូន ថាអូនថាមកថាអូន អុយ Good morning. Good morning មើលអើយញាក់ឡើងញាក់ឡើងញាក់ឡើងកូនងើបឡើងកបើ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  Good morning អ៊ំពូមីងអូនអើយខកឡើងទៅមកម៉ាក់មួយទឹកឲ្យកូនណាមើលមើលមុខតិចមើលអូយម៉ាក់ម៉ាក់ម៉ាក់មកមើលដៃតិចមើលអូមើលមើលដៃធំងាប់ហើយមើលរៀងលោកដេកចិត្តឪស្មាស្រីឪនេះបងធំធំហ៎ស្អែកស្អែកកូនកំមុំមានកូនភាសានេះនេះងើឡើងកូនអូមើលខ្នងប៉ុនក្តារងើខ្នងអឺធំធំហ៎សាច់ទៅឡើងកឌៀនឌៀនថត់ឡើងកូនតាមកមកទៅមើលអូយមើលមុខតិចមើលអីកំមុំស្ដោកលោកអើយលោកអឺអើយរីតើអានេះរីតើចារីតើរីតើអោបអោបខ្លាំងមើលមកអោបខ្លាំងមើលមកឆាប់ណាក់មើលឆាប់ណាក់ បនដែតក្បូនលេងអើយតាមភងជាបនដែត អាងោលើយហើយនេះសាច់កម្មជាប់អាបាត់មុខយូរទៅមិនចេញមកឥឡូវគេមកចំណុចទឹកទៀតខ្លួនខាងប៉ាមែន ប៉ាដឹងទេប៉ាប៉ាដឹងខ្លួន ខាងប៉ាមែនខាងប៉ាបាក់ឡានមែនហ៎ខាងណាគេចុះអឺមនុស្សកាលណាដល់គេស្អប់យើងអឺឃើញអត់អើអញthấyគេជិះកង់អត់ខឹងប៉ាឯងហ៎ហឹមខឹងម៉ាក់វិញហឹមហ៎ហ៎ហ៎ស្អីគេស្អីគេហ៎អីគេអញញ៉ៅថៃហឹមនេះទឹកអាងោមកជួបខ្លួនទឹកអោគ្នាលេងមករៀននេះ ចាអាងោមានសក់មតសៃវៀតណាមមកកូនអាងោមានស្រីហ្មងអូអាងោងូចទឹកមានសក់កូនហ៎ងូចទឹកអស់សក់ដល់ អានេះគេទុកជីយន្តហោះចឹងលយអើ លុយកូនលុយអើ កន្លែងមានដឹងរឿងផ្ទះនេះហ៎កាកាផ្ទះហ្នឹងណាផ្ទះហ្នឹងមានដំរីជើង5នេះនេះផ្ទះនេះដូចនេះផ្ទះនេះផ្ទះនេះឃើញឃើញឃើញគេបិទផ្លាកូនមានដំរីជើង5ប៉ុន្តែដល់ពេលមកដល់សប្តាហ៍ហ្នឹងដំរីហ្នឹងក៏ភ្លេចជើងនៅអាសម័យកាលមុនហ្នឹងកូនហូហើយហូសម័យកាលនេះកូន យកយកយកមកអីកូននេះអត់អីកូនអ្នកណាប្រាប់គេមុនយំប្រាប់គេអញ្ចឹង យំមកយេ លីលីម៉ោងប៉ុន្មាននេះកូនកូនជួយមើលម៉ោងនេះម៉ោងប៉ុន្មាននេះកូនម៉ោងម៉ោងជិតប្រាំបួននៅ ខ្ញុំសូមមិនមើលអ្វីទាំងអស់ដល់ហើយដល់ហើយមិនអីកូន អត់ទេអត់ទេអត់មានមិនមិនទេមកមក អត់អត់មិនទេអត់មិនទេអត់មិនទេមិនទេអត់ចង់អីគេលើកដោះសិនណាកូនដោះសិនមកកូនដាក់នឹងវិញដាក់នឹងវិញហ៎ okay ចឹងដល់នេះនឹងចាំសេរីពួយគាត់អាហារព្រោះអីស្អីអត់បានមកនិយាយទៅគាត់ធ្វើគាត់ អូ baby baby ប៉ា baby baby នេះមែនកូន baby នេះមែនអាងោមែនអាងោមែន baby អង្គុយអូនេះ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 កូននេះគឺខប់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  នេះមែនកូននេះមែនអត់ទៅវិញអង្គុយណាមួយ អត់ទេអត់ទៀសកូនបង អីអត់ទៀតទៅរៀនមិន អូយអត់យំលោកអើយលោកណាហ្នឹងមិនកូន bye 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 កូន bye មើលយកទៅអស់ហ៎បឡាទៅរៀនបាត់ហើយចូលបាត់ហើយ នេះជាសកម្មភាពដែលមមីជូនវេលាមកសូមឆាកសម្រាប់សម្ដែងនៅថ្ងៃស្អែកព្រឹកនេះគឺមមីរៀបចំខ្លួនឲ្យអូនតាំងពីព្រឹកព្រោះអីមមីត្រូវមានការងារធ្វើផងហើយបន្ទាប់ពីបំពេញការងាររួចអស់មមីត្រូវជូនបេឡាទៅសូមឆាកសម្រាប់សម្ដែងនៅថ្ងៃស្អែកទៀតហើយដោយសារតែសក់បេឡាសពងពេលដែលចងសក់ទៅពិបាកអាញអញ្ចឹងមមីអត់អាចចោលបានទេក្មួនលាបសក់បើអត់បានដាក់ក្មួននឹងទេសក់ឲ្យឡើងសពងហ្មងតែក្មួននេះមិនប្រើតកូនទេណាតាមពិតទៅខ្ញុំក៏ប្រើដែរអត់តែពេលចងសក់លើកសក់អីគឺចាំបាច់ត្រូវតែប្រើនិយាយទៅបើសិនជាក្មេងៗដែលគាត់សក់រៀបរៀបអត់អីទេណាតែសក់កូនខ្ញុំគាត់រៀងរួញអញ្ចឹងនៅពេលដែលគាត់លើកសក់ចងជាធម្មតាគឺតែងតែមានកូនសក់ចងទៅអត់សូវស្អាតទេអញ្ចឹងបានក៏ពេលដែលខ្ញុំចងសក់ឲ្យបេឡាខ្ញុំតែងតែប្រើក្មួនលាបសក់នឹងដោយសារតែវាអត់ស្អិតទន់សក់ហើយវាអត់បង្កឲ្យស្បែកក្បាលល្អូនមានក្អែលហើយជាពិសេស ingredient គេធ្វើឡើងគឺស័ក្តិសមនឹងស្បែកក្បាលកូនក្មេងតាមពិតទៅទោះបីជាខ្ញុំស្គាល់ម្ចាស់ brand មកអូនឈីងក៏ពិតមែនប៉ុន្តែជាក់ស្ដែងអីនៅក្នុងវីដេអូនេះនិយាយដោយស្មោះត្រង់មេកំពុងភ្លៀងគឺគាត់អត់បាន sponsor ឲ្យខ្ញុំទេតែដោយសារតែល្អប្រើហើយម្យ៉ាងខ្ញុំគិតថាម៉ាក់ៗដែលមានកូនស្រីពិបាកចងសក់អីហ្នឹងបានជាខ្ញុំចែកម្លែកហ្នឹងណាសម្រាប់បងប្អូនដែលចង់បានចាំខ្ញុំ mention page របស់គាត់នៅ caption ខាងលើវីដេអូណាចង់សក់ឲ្យតែបេឡាទេអេលីមិនដែលចង់សក់ទេអកក់សក់ហើយសក់ស្ងួតហ្នឹងអាហៃហ្មងហើយគាត់ហ្នឹងបើសិនជាចង់សក់ក៏មុខមិនសមដែរមុខហ្នឹងហ៎ឃើញគេរៀបចំខ្លួនយកស្បែកជើងពាក់ឲ្យតាំងសួរគេទៅណាឥឡូវនេះម៉ាមីរៀបចំចេញទៅហើយហើយមុននឹងចេញទៅប៉ាប៉ាធ្លាបចូលទិញកាហ្វេបន្តិចហើយបេឡាក៏គេឆ្លៀតទិញឆូកូឡេតរបស់គេញ៉ាំដែរតែដែលសំខាន់ណាមើលឈ្មោះម្ចាស់សូកូឡាគេផងចង់និយាយចឹងណាតែចូលរួមសោកស្ដាយអេលីគឺធ្វើទុកធ្វើផ្ទះម៉ាម៉ានៅត្រឹមទួលគោកអត់យកទៅទេព្រោះអីខ្ញុំស្ទង់ស្ទាបស្ថានភាពទៅមើលទៅមិនសូវស្រួលទេកន្លែងហលកម្មវិធីគេហ្នឹងនៅអ៊ីអនជាន់ទី2ហើយកន្លែង play ground ក្មេងលេងជិះអីជិះអីគឺនៅជាន់ទី2ហ្នឹងឯងយើងទល់មុខគ្នាហ្មងបើសិនជាយកទៅហ្នឹងដឹងតែចប់ហ่ะ ចាប់ត្រឹមកន្លែងលេងនោះមានបានចូលហលទេចឹងឥឡូវនេះគឺយើងបានមកដល់ Eon 2ហើយនិយាយពីកូនសិស្សនេះវិញណាខ្ញុំហើយប៉ាវានឹងកេះគ្នាថាកូនទៅរួមអីគេតំបែងអីគេបើនៅផ្ទះឲ្យរំពីមើលអៀនចងងាប់ហ្នឹងបើនិយាយមកទៅពីអ្នកប្តីប្រពន្ធខ្ញុំមិនលឹងមុខគ្នាឲ្យមានអារម្មណ៍ថា អត់អត់សូវហ៊ានទឹកចិត្តមិនខ្លាចពងរំរំឲ្យយំចុះពីលើឆាកអីចឹងណាចឹងឥឡូវនេះគឺយើងបានមកដល់ហលហើយហើយមុននឹងចូលគឺយើងត្រូវសញ្ញាឈ្មោះអូនដើម្បីចូលទៅក្នុងហលតែគួរឲ្យស្ដាយពេលដែលមកដល់ម៉ាមីហើយនិងប៉ាប៉ាអត់អាចចូលមើលអូនសូមសម្ដែងបានទេទាល់តែអូនសូមចប់បានម៉ាមីមកយកបានប្រហែលជាខាងសាលាចង់ surprise សម្រាប់ថ្ងៃស្អែកហ្មងហើយមើលទៅពេលដែលចុះមកហ្នឹងក៏ជួបប៉ាប៉ារិតហើយនិងអូនហ្វេមអូនហ្វែព្រោះអីអាលីបេឡារៀនមួយអូនហ្វេមអូនហ្វែដែរហ្នឹងណាគិតទៅពិបាកថងថាយើងមកអ៊ីអន2ដល់តែចាំកូនតម្រាំចេញពីសងវិញអញ្ចឹងហើយនៅហ្នឹងជាលក្ខណៈថានៅមិនស្ងៀមអញ្ចឹងណាដើរសុកសុកក៏ឃើញគេលក់កៅអៅកូនក្មេងនេះអឺទប់ចិត្តសឹងតែមិនជាប់អារម្មណ៍អ្នកមានក្មួយដបងវាខ្លាំងជាងអារម្មណ៍អ្នកមានកូនដបងទៀតយល់ទេ មើលទៅសល់ម៉ោងច្រើនដែររំឲ្យខាតមកធ្វើកញ្ចក់តិចសិនអេនិយាយថាឆ្លៀតជាប់បើនិយាយទៅអត់តែពេលវេលាដែលយើងដើរចាយពេលវេលាគឺវាពិតជាដើរទៅមុខលឿនខ្លាំងមែនតែនហើយទន្ទឹមនឹងនោះលុយយើងក៏វាអស់លឿនខ្លាំងដូចគ្នាដែរពេលវេលាកំពុងធ្វើកញ្ចក់អ្វីដែលស្អប់ជាងគេនឹងគឺព្រោះពណ៌កញ្ចក់សាំច្រើនពិបាករើសណាវាឃើញសិតតែពណ៌ស្អាតហើយដៃយើងមានតែ10ម្រាមពេលខ្លះរៀងសាំចិត្តដែរចង់តែដាក់មួយម្រាមមួយពណ៌តែរើសចុះរើសឡើងនេះហើយពណ៌ដែលខ្ញុំរើសបាន okay គ្រាន់តែលាបហើយឥឡូវនេះដល់ម៉ោងមកយកបេឡាវិញល្មមតែគួរឲ្យស្ដាយពេលដែលម៉ាមីបានចូលមកដល់ខាងក្នុងបេឡាសំដែងចប់បាត់អត់បានមើលកូនសូមកលីងបើនិយាយទៅគេ private រហូតដល់ថ្ងៃរាំហ្មងមកហ្នឹងថាចង់ឃើញពេលដែលកូនរំលើឆាកហ្នឹងគេរាំបត់គេអាម៉េចភ្លេងគេអាម៉េច អត់អត់ឃើញមកនឹងមិនបានឃើញកូនប្រុសមែនតែមកជួបរឿងហួសចិត្តនេះកូនប្រុសម្ដាយសាច់អីឡើងតលុតតលុនអត់ដឹងឈ្មោះអីហ៎គេឈ្មោះបេឡាបេឡាប្រុសបេឡាស្រីចេញពីហលវិញភ្លាម surprise មែនតែនព្រោះអីបានជួបអ៊ីហ្វែនបងបងឯងមិនដឹងថាណាត់មកជួបប្អូនតាំងពីណាមកទេមកមីរំភើបខ្លាំងមែនតែនអរគុណពិតជាអរគុណជំនួសបេឡាណាបងប្អូនទាំងអស់គ្នាសម្រាប់ការស្រឡាញ់និងចូលចិត្តគាំទ្របេឡាហើយនិងអេលីតែគួរឲ្យសោកស្ដាយថ្ងៃស្អែកហ្នឹងបងប្អូនដែលមកចង់មើលបេឡាសម្ដែងក៏ចូលអត់កើតទេដោយសារតែត្រូវតែមានសបុតចូលអញ្ចឹងណាហើយសបុតហ្នឹងគឺគេចែកតែអាណាព្យាបាលទេតែបើសិនជាបងប្អូនអាចមកចង់ជួបប្អូនគឺអាចជួបនៅមុខហលបាននៅវេលាម៉ោង1ហើយនឹងម៉ោង3ក្រោយពេលដែលអូនសម្ដែងចប់ឥឡូវនេះអូនចេញទៅផ្ទះវិញហើយពេលចូលក៏ជួបឥឡូវនេះពេលចេញជួបទៀតជួបទាំងអ៊ីហ្វែនជួបទាំងអូនហ្វែនហើយនិងអូនហ្វែអញ្ចឹងវីដេអូថ្ងៃនេះមានតែប៉ុណ្្នឹងទេបើសិនជាបងប្អូនចង់ឃើញការសម្ដែងរបស់បេឡានៅថ្ងៃស្អែកកុំភ្លេចជួយ like ជួយ share វីដេអូនេះផងណាbye bye.